ចាសសូមគោរពនិងជម្រាបសួរប្រិមត្តអ្នកតាមដានជុំគមត្រូនៅលើអាពីទលីងយូរបស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានកំសាន្តដែលតាក់ទងទៅនឹងស្រទន់មានមុនស្នេហ៍និងស្រស់ស្អាតណាកែវពេជ្រពិសីនៅក្នុងឈុតប្រពៃណីបុរាណមួយនេះថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញតារាសម្ដែងកែវពេជ្រពិសីបានបង្ហាញសម្រស់ក្នុងឈុតបែបប្រពៃណីខ្មែរ មើលទៅពិតជាសំសួននិងស្រស់ស្អាតជាខ្លាំងបើទោះបីជានាងមានវ័យច្រើនបន្តិចក្តីស្ថិតក្នុងឈុតបែបប្រពៃណីខ្មែរព្រះនាងនាងគេសង្កេតឃើញថាកែវពិសីពិតជាស្រស់ស្អាតប្លែកជាពិសេសមើលទៅទន់ភ្លន់ជាខ្លាំងនៅតែមានការសរសើរពីសម្រស់របស់តារាសម្ដែងរូបនេះពីសំណាក់អ្នកគ្រប់គ្រងបើទោះបីជានាងមានវ័យជ្រេបន្តិចក្តីសម្រាប់នៅក្នុងសម្លៀកបំពាក់នេះគេមិនទាន់ដឹងច្បាស់ថា កែវពេជ្រពិសីស្លៀកនៅក្នុងកម្មវិធីអ្វីឡើយខណៈកន្លងមកនាងធ្លាប់បញ្ជាក់ថានឹងទទួលការងារសិល្បៈវិញក្រោយផ្អាកមួយរយៈពេលវល់ចូលសិល្បៈជាថ្មីកែវពេជ្រពិសីមានរូបរាងថតប្លែកជាងមុនតែយ៉ាងណាពេលនេះនាងបានព្យាយាមសម្រកគីឡូដោយមានការញ៉ាំអាហារទៅតាមការកំណត់អ្វីដែលចាប់អារម្មណ៍មួយរយៈហើយដែរ កែវពេជ្រពិសីបានប្រកាសវិលចូលសម្ដែងជាថ្មីតែនាងហាក់មិនទទួលបានការសម្ដែងជាដុំកំភួនអ្វីក្រៅពីលេខមុខនៅក្នុងកម្មវិធីមួយចំនួនរបស់ទូរទស្សន៍នានាតែប៉ុណ្ណោះក្រៅពីម្ចាស់សំអាងការពេលនេះកែវពេជ្រពិសីក៏ជាអ្នកលក់ផលិតផលរក្សាសម្រស់ម្នាក់ដែរហេតុនេះបើទោះមិនប្រកបការងារសិល្បៈក៏នាងមិនមានបញ្ហាអ្វីនៅក្នុងជីវភាពឡើយ ចា៎នេះគឺជារឿងមួយដែលគួរឲ្យខ្ញុំផ្អើលមែនទែនចំពោះកែវពេជ្រពិសីដែលផ្អាកពីសិល្ពៈមួយរយៈធំហើយក៏ប្រកាសចូលប្រឡូកនៅក្នុងចាស់វិស័យសិល្បៈឡើងវិញទើបធ្វើឲ្យបណ្ដាហ្វេនៗជាច្រើនមានការភ្ញាក់ផ្អើលនិងពេញចិត្តជាពិសេសនៅពេលដែលយើងឃើញថាចា៎កែវពេជ្រពិសីបានក្រងនៅឈុតបុរាណប្រពៃណីខ្មែរគឺពិតជាស្រស់ស្អាតនិងសមសួនខ្លាំងតែម្ដងដែលធ្វើឲ្យបណ្ដាហ្វេនៗជាច្រើនកោតសរសើរមិនដាច់ពីមាត
ចាសសាច់មានឈាមជាងមុនបន្តិចមែនប៉ុន្តែគឺត្រលុកត្រលុនមានមុនស្នេហ៍តែម្ដងតាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមត្តដែលតែងតែនិយមគ្រប់គ្រងទៅលើ មានពីសំដីត្រង់ណាមិនសំរុំនោះក៏សំខាន់តែយ៉ាភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា